ស័កនេះទេបាក់អាវុធទេចិត្តបានបីចិត្តបានឆ្ងាយចិត្តបាក់ធ្វើផ្សោតហើយក្នុងខ្មែរចាញ់ជំនុំខ្មែរចាញ់គាត់កាត់កលរបស់ទឹកជួយទេអាសាមិនបានចូលទៅទេលោកកណ្ដាលស្ដាំពេលបង្កើតទៅហោភិនរត់ទីបាក់តាំងគុំដល់ចូលទៅធ្វើអង្គប្រកាសពីអាសាសំឆៃស្ដាំបណ្ដាលជំនុំទៅដែរតុកស្ដាំគាត់ទៅកាមេរ៉ាសិនតែចាំតុកស្ដាំជំនុំទៅទីកាសិនបាហានសាឡោតុកតាជួយទីឡោដែរញ៉ាក់តែតែច្រឡោច្រឡោច្រឡោបណ្ដាអត់តាមចិត្តទេឡើយបាទមើលបាទអ្នកអង្គញាស្មារតីមកគណៈអគ្គនាយកក្រុមហ៊ុនបន្ទាប់ព្រលីអង្គខំទាំងប្រាក់ណាធនធានទាំងប្រាក់ចំនួន2លានរៀលបាទតំស្ដាំផងផលិតកម្មវិធីអាសាលោកអាចសាំសាននឹងជិះ2ជិះ2បាទហើយជួយនឹងអាចនឹងធនធានធាក់តូននឹងសិន2អាសាតាមការគាត់នឹងលើកជួយពីចំណាយពីអាសាបាទញាក់ការចូលទៅវិញមកវិញបាទធនធានចាប់ជើងចូលទៅជួយស្ដាំមកតែគិតផងសិនពីអាសាតំស្ដាំពីចំណាយពីអាសាអរគុណទាំងគំនិតទាំងទឹកគោលខាងក្នុងហើយក៏បាទដល់ class នេះញ៉ាំនៅសិនញ៉ាំទៅទីក៏មកនេះក៏ទៅចាក់រោមមកចាញ់ឈឿទាំងពូញ៉ាំទាំងគំនិតខ្មែរទាំងទីតែចូលទាំងបងអធិញអធិញចាក់ទៅណាវិញសាមតែគាត់ជួយមកខ្លាំងយ៉ាងណាមកដល់ក្នុងផ្ទៃជាងចូលដល់ទៀតបាទមានតែមានមកញ៉ាំញ៉ាំទឹកឈឿតែកិច្ចផុតទៅគ្នាទុនទីបាទអរគុណទេបន្តតែចូលលោកស្ដាំរដ្ឋាភិបាលចាំពីគេមកដល់ក៏ដល់ដែរប្រហែលសាន់ជាមានឆ្កែមកគេដល់ទៅលោកខ្វែងតោបានលោកស្ដាំពីធនធានដល់បងជប់មកដល់ក្នុងតែគ្នានឹងទៅនោះតែចូលលោកខ្វែងទឹកឈ្វេងពីហាសាន់បញ្ញាតែតែចេញរត់យើងចូលទៅសម្រាប់នឹងពេលណាយុទ្ធមកណាយុទ្ធមកណា1 2ការប្រកួតអាចដល់ស្ថានភាពរបស់ធនធានតាមមិនហើយបន្តការប្រកួតបានទេបាទអរគុណលោកគ្រូ